អូខេសួស្តីអ្នកនរគ្នារីករាយស្វាគមន៍មកកាន់ថ្នាក់ Photoshop CC 2020ហើយថ្ងៃនេះលោកគ្រូនឹងមកធ្វើកំណែប្រែលំហាត់ទី2បន្តពីលំហាត់ទី1 ABC ណាដែលយើងបានសិក្សារួចមកហើយចូលនៅក្នុងលំហាត់ទី2នេះគឺគោលបំណងគេចង់ឲ្យយើងប្រើប្រាស់ណាឧបករណ៍ទាំងអស់ដែលយើងបានសិក្សាកន្លងមកណាឧបករណ៍នោះមានដូចជា rectangular marquee tool elliptical marquee tool row and column marquee tool អញ្ចឹងលំហាត់នេះមួយណាអាចឲ្យយើងចេះប្រើយ៉ាងស្ទាត់ជំនាញជាមួយនឹង tool 4នេះអញ្ចឹងកុំឲ្យខាតពេលវេលាយូរលោកគ្រូសូមធ្វើការឧទាហរណ៍ជូនអ្នកទាំងអស់គ្នាណាអញ្ចឹងលំហាត់ទី2នេះអ្នកទាំងអស់គ្នាអាចធ្វើការ download បានដែលលោកគ្រូបានដាក់ link នៅខាងក្រោម video description របស់គ្រូណាលោកគ្រូសូមទាញរូបនេះទៅលាក់ព្រោះអីលំហាត់នេះគ្រូទាញរួចហើយទាញរូបនេះទៅលាក់មួយទៀតអូខេចឹងមើលលំហាត់នេះយើងក៏លេខមើលលំហាត់នេះណាមានទាំងបន្ទាត់យើងបានរៀនរួចហើយណាទាំងចាក់បន្ទាត់ដេកបន្ទាត់ឈោនេះអូខេអញ្ចឹងកុំឲ្យខាត់ពេលវេលាយូរលោកគ្រូសូមធ្វើការឧទាហរណ៍ជូនអ្នកទាំងអស់គ្នាតើលំហាត់មួយនេះគេធ្វើដូចម្ដេចណាដំបូងឡើយអ្នកទាំងអស់គ្នាគ្រាន់តែធ្វើការបង្កើតក្រដាសកិច្ចការណាឲ្យប៉ុននឹងលំហាត់នេះសិនហើយចាក់ពណ៌ជាអីដូចគ្នាអញ្ចឹងមកណាអញ្ចឹងទាក់ទងនឹងការបង្កើតក្រដាសកិច្ចការឲ្យប៉ុននឹងទំហំនេះអញ្ចឹងអ្នកទាំងអស់គ្នាគ្រាន់តែចុចអីគេ Control A មកដើម្បីធ្វើការ select ទៅមក copy ណា Control C Control N មកណាដំបូងឡើយ Control A គឺ select ទាំងអស់ Control C គឺ copy អ្វីដែលយើងបាន select Control N គឺបង្កើតក្រដាសថ្មីអញ្ចឹងគ្រូសូមដាក់ឈ្មោះណាក្រដាសកិច្ចការនេះដាក់ថា example 2ហើយទំហំប៉ុណ្្នឹងហើយយើងបាក់សំស្រីទេតែពណ៌របស់ក្រដាសនេះគឺពណ៌អីគេពណ៌ត្នោតឥឡូវយើងក្រដាសយើងពណ៌សណាដើម្បីដូរឲ្យបានពណ៌ត្នោតដើម្បីយើងចាក់ផ្ទាត់ពណ៌សទៅវាមើលឃើញយើងចុចត្រង់នេះក្រែងគេ background content ចុចកន្លែងនេះមកបន្ទាប់មកនេះទាំងអស់គ្នាយកមកណាចុចទៅខាងក្រៅមួយមកនេះវាចេញ big មួយឲ្យយើងធ្វើការចម្លងពណ៌ណាចុចចម្លងពណ៌មកយើងបានពណ៌ត្នោតមួយហើយចុច OK មកទៅមកគូចុច OK មកទៀតចុចលោកគ្រូនឹងបានក្រដាសថ្មីមួយណាប៉ិនទៅនឹងនេះក្រដាសលំហាត់យើងតោះចំណុចទី1គឺយើងធ្វើការចាក់បន្ទាត់ណាបន្ទាត់ដេកបន្ទាត់ឈោនេះឥឡូវមើលបន្ទាត់ដេកប្រហែលបន្ទាត់ឈោប្រហែលណាបន្ទាត់ដេកមានចំនួន1 2 3 4 5 6 7ណាបន្ទាត់ដេកមានចំនួន7បន្ទាត់ឈោមានចំនួន7ចឹងដើម្បីធ្វើការចាក់បន្ទាត់បានគឺយើងប្រើប្រាស់ឧបករណ៍ row and column marquee tool នេះចឹងដើម្បីធ្វើការចាក់ color ឬក៏ចាក់បន្ទាត់នេះអ្នកទាំងអស់គ្នាសូមបង្កើត layer ថ្មីមួយមកដើម្បីកុំឲ្យចាក់លើនេះក្រដាសកិច្ចការយើងនេះគឺសូមបង្កើត layer ថ្មីមួយដើម្បីធ្វើការចាក់បន្ទាត់ដេកហើយលោកគ្រូសូមដាក់ឈ្មោះណា layer 1នេះដាក់ថាបន្ទាត់ដេកតាំងដោយ row ទៅមកលោកគ្រូយកឧបករណ៍អីគេនេះ single row marquee tool ណាមកធ្វើការចាក់បន្ទាត់ចាក់វាច់មួយមកគូចង់បានបន្ទាត់ខាងលើមួយណាគូដៅមួយមកនេះដៅមួយបានបន្ទាត់មួយបើគូចង់បាន7តែម្ដងណាគូចេញចេះមកតែចុចឲ្យក្រមបាត់ឲ្យលើចុចលើបាត់ឲ្យក្រមគូបាន7គូចង់បាន7តែម្ដង7 selection ណាដែលអាមេរៀននេះយើងបានរៀនទៅហើយណាទាក់ទងនឹងការប្រើប្រាស់ឧបករណ៍ row marquee tool នេះណាគឺវាមានទំហំតែ1 pixel ទេនេះ1 pixel ហ៎គូបរិយាធំឃើញមកបន្លាយគេហៅថា1 pixel និយមន័យដែលគេឲ្យណានៅមេរៀនយើងណានេះបងប្អូនអាចចុចទៅមើលមេរៀនគ្រូវិញបានណាមេរៀន row and column marquee tool ហ្នឹងដើម្បីធ្វើការបង្កើត select ណាដើម្បីចាក់បន្ទាត់ឲ្យបាន7បន្ទាត់អ្នកទាំងអស់គ្នាចុច select បូមកនេះចុចកន្លែង option ហ៎ option វា option នេះអ្នកទាំងអស់គ្នាបើចុចលើ move tool អត់ឃើញទេតែចុចលើនេះ tool នេះ tool ទាំងអស់នេះបានឃើញ option វា option នេះគឺប្រើសម្រាប់ select បូដែល select បូហ្នឹងគេប្រើ shortcut shift យើងអាចចុច shift ក៏បានដែរចុច shift ហ៎ចុច shift មកឃើញសញ្ញាបូហ៎ឬក៏គ្រូខ្ជិលចុច shift លោកគ្រូចុចកន្លែងនេះមួយមកហើយគ្រូ add ឲ្យបាន7មកគ្រូដាក់ឲ្យវា clear ចេះមកបាន2បាន3បាន4បាន5បាន6បាន7ហ៎គឺបាន7ហ៎តែ7នេះយើងអត់ទាន់មានពណ៌សចូលទេណាដើម្បីចាក់ពណ៌សចូលអ្នកទាំងអស់គ្នាក៏លេខមួយត្រង់ពណ៌កន្លែងនេះត្រង់ពណ៌2នេះណាគ្រូដកពណ៌ក្រហមនេះទៅជាពណ៌សគ្រូចុចលើពណ៌ក្រហមនេះមួយមកហើយដាក់ពណ៌សអូខេណាហើយអាពណ៌លើកនេះធម្មតាទេណាពណ៌ក្រមអញ្ចឹងទាក់ទងនឹងការចាក់ពណ៌ទៅលើ selection គ្រូបានបរៀនរួចហើយណានៅក្នុងមេរៀនគ្រូអញ្ចឹងគ្រូសូមរំលឹកឡើងវិញណាដើម្បីចាក់ពណ៌ចូលក្នុង selection យើងប្រើ keyboard control ហើយនឹង alt បើលោកគ្រូចុច control ហើយ backspace វានឹងចេញចាប់យកពណ៌ខាងក្រោមនេះពណ៌លើគ្រូចង់បានពណ៌ខាងលើគ្រូចុច alt ឲ្យជាប់ហើយ backspace ហ៎គឺបានពណ៌សមើលតែយើងមើលអត់ឃើញទេទៅព្រីធំហ៎បើព្រីអត់ទៅយើងមើលអត់ឃើញទេណាគូដោះ select យ៉ាងសិន control អក្សរ D នេះគ្រាន់តែគ្រូបានប្រហែលពណ៌នេះណាបើយើងមើលអត់ឃើញណាបើអ្នកទាំងអស់គ្នាមើលអត់ឃើញអ្នកគ្នាស៊ូមកធំមកចុច alt ហើយលុញមកយើងស៊ូមកធំមកឃើញហើយណាគឺបាន7ហើយហេ
từ mỗi lúc group card layer thay một tiết là mấy thứ cá chặt từ Chhou đó chặt từ Chhou group gần tới chỉnh này chỉnh create new layer mất hai cú rename về chỉnh pi đòn lừa layer đi mất rename về đã thá column đó cú xây so cắt mất khô đã ta khô như khăm các bạn đấy làm từ mỗi lúc group card selection chỉnh nuốn bật lịch nè nè chứ cứ chơi rơi vôឧបករណ៍មួយដើម្បីធ្វើការចាក់ជាបន្ទាត់ Chhou ណាគឺឧបករណ៍ single column Marquee tool ចាក់មួយមកចាក់មួយទៀតបាត់ណាចាក់មួយទៀតបាត់ចាក់មួយទៀតបាត់ហេតុអីនេះយើងអាច select យក option បូកដែលគ្រូបានបរៀនរួចហើយនោះណែគ្រូដៅប្រឡោះប៉ុនគ្នាចន្លោះប៉ុណ្ណេះចោលចន្លោះប៉ុណ្ណេះចោលចន្លោះប៉ុណ្ណេះចោលនេះបានប៉ុន្មាន4ហើយ5 6 7ហេទៅមកលោកគ្រូនេះលោកគ្រូប្រកាសថាគ្រូជីកនេះលើ layer column ហើយណាគូចាក់ពឿសចូលទៀតចង់ចាក់ពឿលឿងក៏បានដែរនេះពឿលឿងក៏បានឥឡូវគូចាក់ពឿលឿងចូលម្ដងមិញគូចាក់ពឿសចូលแล้วគ្រូចុច Alt ហើយ backspace ឥឡូវគ្រូចង់ចាក់ពឿលឿងម្ដងចុច Control backspace អូខេហើយដោះ select មើលទៅឃើញពឿលឿងហើយណាគូថយក្រោយវិញចាក់ពឿសចូលវិញចុច Alt backspace ឬក៏ Alt delete ក៏បានដែរណាបានហើយនេះគ្រូបាននេះ layer មួយនេះទឹក Chhou layer មួយនេះទឹក D អូខេដើម្បីចង់គ្រប់យើង select control ជាប់អាសេលើមួយហើយចុច control ជាប់អាសេក្រោមហើយ control អក្សរ G ឬក៏ mouse ស្ដាំលើវាមកយកពាក្យថាគ្រប់នេះពាក្យថាគ្រប់ from layer នេះគូចុចគ្រប់មកហើយ rename គ្រប់នោះដាក់ថាបន្ទាត់ណា ruler ស្អីចេះនេះគឺបានគ្រប់ ruler មួយហើយអូខេហើយអ្វីត្រូវធ្វើតទៀតគឺយើងប្រើឧបករណ៍ elliptical Marquee tool ណាដើម្បីធ្វើការកាត់យករូបភាពនេះកុមារផ្នែកធំឥឡូវគ្រូយក move tool សិនទៅទាញយករូបភាពនេះរូបភាពប្រុសស្អាតនេះចាប់ទាញមកនេះយកមកដាក់ធម្មតាសិននេះគឺដាក់បានមួយហើយ control T ដើម្បីធ្វើការបរិបរួមអូខេប៉ុណ្ណេះមកទៅមកគ្រូចុចគ្រីអូខេគ្រូបានរូបនេះមួយហើយអ្វីឲ្យគ្រូតធ្វើទៀតគ្រូត្រូវ copy រូបភាពមួយទៀតcopy រូបកុមារានេះមួយទៀតឲ្យបាន2នេះអញ្ចឹងគ្រូគ្រាន់តែ copy គ្រូធ្វើប្រើអារបៀប copy មានចោលរបៀបរបៀបទី1នេះអ្នកនរគ្នាអាចធ្វើការនេះ select លើ layer កុមារានេះទាញទម្លាក់មកត្រង់អាកន្លែងសញ្ញាបូកនេះគេហៅ new layer គ្រូបានរូបភាព2នេះនៅពីលើគ្នាយើងមើលអត់ឃើញហ៎ឥឡូវគ្រូសុំលុបវិញចុច delete មកណារបៀបទី2នេះអ្នកនរគ្នាគ្រាន់តែចុច control J មកបាន2ដូចគ្នានេះនៅពីលើគ្នា control J ឬក៏អ្នកទាំងអស់គ្នាចុចរបៀបមួយទៀតណារបៀបស្រួលបំផុតចុច keyboard Alt ចុចហើយនេះឃើញសញ្ញាមកយើងផ្លាស់ប្ដូរទេអញ្ចឹងចាប់ទាញមកបាន2កលៈស័កនេះយើងប្រើនឹងហើយបើយើងទាញចេះហេបានរូបកុមារានេះ2រូបកុមារានេះយើងអត់ប្រើទេឈប់ប្រើនេះហេយើងចាក់សវាទុកសិននេះច្បាប់ដើមណាដើម្បីបំបែករូបកុមារានេះបាន2គឺយើងប្រើឧបករណ៍មួយដែលមានឈ្មោះថា rectangular Marquee tool ដើម្បីធ្វើការកាត់នោះអញ្ចឹងគឺចុចលើវាមួយមកហើយកាត់មើលគេកាត់យកពីចន្លោះណានេះមករៀមដៃនេះហេមើលឃើញអត់នេះមករៀមដៃណាគូដាក់ select ជាងសិននេះមករៀមដៃទៀតណាអញ្ចឹងគូ select កាត់មកគូយកនេះហើយ select លើកុមារានេះមួយសិនហើយគូហ៊ុំនេះគូយកប៉ុណ្ណាឃើញចេញមករៀមដៃតិចយកប៉ុណ្ណាចោះណាបើតែមកលោកគ្រូធ្វើមិនអានបំបែករូបនេះបានជា2គ្រូ copy មក copy ក៏បានលុបក៏បានហើយបើគ្រូលុបគ្រូចុចលុបចេះវាឃើញតែមកហេងតែគ្រូអត់ចង់លុបទេគ្រូចង់ copy វិញ control Z វិញមកណា copy មិញគ្រូបរៀនហើយណា control អក្សរ J កលៈស័កនេះប្រើ control អក្សរ J អញ្ចឹងវាដាច់មកកណាត់ហើយនេះខាងលើនេះខាងក្រោមច្បាប់ដើមហេច្បាប់ដើមហេអញ្ចឹងគ្រូ select ម្ដងទៀតណាគ្រូ select ម្ដងទៀតហើយកាត់យកមកខាងនេះម្ដងណែកាត់យកមកខាងនេះអានេះបានមកខាងហើយណាម្ដងនេះគ្រូ select មកខាងនេះម្ដងខាងនេះម្ដងមិញហេមើលវាស្មើនឹងអត់ select សិននេះអត់ទាន់ស្មើគ្រូរំកិលវាមិនខត់បន្តិចនេះគឺបិទភ្នែកហ្នឹងគឺដាក់ layer ចំនេះអាច្បាប់ដើមយើងអានេះដាច់មួយកណាត់ហើយបានមួយកណាត់ហើយណានេះអានេះបានមួយកណាត់ហើយអញ្ចឹងអានេះអត់ប៉ះពាល់ទេណាគឺយើងដាក់ layer នេះដើម្បី copy មួយកណាត់ទៀត control J មួយទៀតមកណាហើយនេះអស់ភាគកិច្ចហើយនេះអស់ភាគកិច្ចហើយហ្នឹងគឺបិទភ្នែកវាចូលសិនអាពីរនេះដាច់ចេញពីគ្នាអាមុខបាំងហេងខាងឆ្វេងអាបាំងហេងខាងស្ដាំនេះអានេះខាងឆ្វេងអញ្ចឹងគ្រូយក move tool មកដើម្បីធ្វើការញែកអានេះមកឆ្វេងបន្តិចអូខេឃើញយើងប្រើអានេះដើម្បីធ្វើការកាត់អានេះសាមញ្ញទេណាស្រាលទេអត់សុទ្ធធ្ងន់ធ្ងរទេហេយកប៉ុណ្ណាតែហេអានេះអស់ភាគកិច្ចហើយនេះអារូបនេះជឿអារូបនេះយើងអាចធ្វើការកាត់ផ្សេងទៀតនេះគ្រូទាញយកដាក់កន្លែងនេះមកហើយបរិវាតូចព្រមតូចទៀតមក control T បរិព្រម
cứ cắt vô tại cái bàn này cái bàn vậy thế khi cái bàn cái này 1 2 3 4 cắtประมาณ กัน đâu nó tam chặt dương nó thu từ họ simple là vậy dương mưa tịch nè cứ tiền về layer từ lớn tịch trong cái từ lớn hơi vô elliptical Marquee Tool dương mốt mới thôi cả cắt rút chỉ riêng mùl ở mê bông bới mùl tại cái cắt vô tập block ba lên á oi chụp snare nha oi chụp bồ như nhai để chụp bản tích vậy trong như cái đá là bây ban rột cái đá cứ chạy là chốt đấy đã là chốt mối với con chụp bông bờ cứ chọn ăn riêng mút chứ xi mới tiền mà chị bên này cho cứ chuyện bên này cho cứ đau anh đẹp trong bàn đàn chứ cứ anh đông kê này đông kê selection dừng bàn thế cái bên năng tới thế hay cứ thua cả copy vô tập lọt đi thì control lấy cái copy control à xó chè ná muốn control số check select ở pa layer này phong á tạo ban select tới giật vr control số chè mới mà hãy bắt chụp đờm cho đấy cứ ba đúng phía mùi này thế chị mua thua là bỏ anh chơi nhờ cắt bàn là mùi mà nãy rối luôn mà này control tí là mấy thứ cá bari pro này bari pro mà thế cứ đặt bên này cho này bàn mùi này bàn mùi này cứ copy bàn pí check out là chuột mà tiền bàn pi bàn đấy check out tiền móc bàn 7 check out tiếp bàn 4 đặt vào màn đã tàu nó bạn đâu cứ của bạn này thôi mẹ check copy thôi mẹ check cắt nó chỉ riêng chẳng này cứ check out là chuột ấy tiền vô hồn thế khi layer connector là hồ thế bây giờ copy layer thế ok chương videoលោកគ្រូមានតែប៉ុណ្ណឹងណាមកមានចំណុចអីអាច comment សួរលោកគ្រូបានហើយជួបលោកគ្រូនៅវីដេអូបន្ទាប់ទៀតគឺវីដេអូកំណែប្រែលំហាត់ទី3ហើយអរគុណសម្រាប់ការតាមដានទស្សនារបស់អ្នកទាំងអស់គ្នាតាំងពីដើមរហូតដល់ចប់ណាហើយជាចុងក្រោយសូមកុំភ្លេចចុច like comment និង subscribe ដល់រូបកណ្ដឹងឲ្យលោកគ្រូអ្នកមួយផងសម្រាប់អ្នកមួយថ្មីអូខេអរគុណច្រើនបាយបាយ Choo Choo Strong